ទស្សនវិទ្យុជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទស្សន៍ខេត្តទីនេះនាពេលនេះយកខ្ញុំសូមគ្រប់អញ្ជើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដំណើរកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺមេតិការព័រមានអនុវត្តល្អក្នុងការប្រយុទ្ធប្រឆាំងនឹងទស្សនខុសឆ្គងពីកម្លាំងអាមិត្តតែនិងអនុវត្តគោលដៅនៃការសម្បូរបែបបណ្ដាផលិតផលអូខប ដើម្បីសម្រេចបានគោលដៅដែលបានកំណត់ក្នុងរយៈពេលពីពេលនេះដល់ឆ្នាំ2025ខេត្តនឹងជំរុញការអនុវត្តសកម្មភាពខុសស្នាលើកកម្ពស់ការយល់ដឹងរបស់សហគមន៍និងប្រព័ន្ធគ្រប់គ្រងកម្មវិធីអូខប់ជំរុញសកម្មភាពផ្សព្វផ្សាយពាណិជ្ជកម្មតបជាប់នឹងផលិតផលអភិវឌ្ឍទីផ្សារប្រើប្រាស់ផលិតផលអូខប់របស់ខេត្តតាមរយៈមធ្យោបាយព័ត៌មានទំនាក់ទំនងគេហទំព័រពាណិជ្ជកម្មតាមអ៊ីនធឺណិតតាំងពីពណ៌ក្រៅពីនោះក្នុងអំ
การวิธีคุมมวยผลิตภัณฑ์มวยอุกอบในขนมภูมิศักดิ์แคตินิ้งจับตั้งปีนำปีปอนดับประบายหมกต่อหนึ่งปีนี้แคตเมียนผลิตภัณฑ์จำนวนมาภายประปีได้เตรียมบานบัญชีสำหรับผลิตภัณฑ์อุกอบได้เมียนปีประกาศใบหลังเตยตัวสนิทจนจิตติมิตรตันตึมหนึ่งการอนุวัตโกนโยบายอาเตเพียบวินิยกเลวิสัยกาศกรรมปัจเจกวิทยากรปัวไตนิ้งบานดำรงตื้อดำใบอนุวัตวิสัยจันจำปัสสุสัตตามตึกดาวจีวัสซาจีมวยหนึ่งตรงตรีกาศกรรมนอมมกเนอพาระยอจัดแรงจุนประเทศกาศกรจันจำย่องตามหลกเวียงเดินสงประเทศมนตรีกสิกรรมหนึ่งอภิวัตจนบัตเตนินแคดประดับสำคัญเลือกการอภิวัตบรรดาประเภทสัตว์สำคัญสำคัญได้เชี่ยวสักด้านอุปโภคบำรุงมูลฐานมนตรีกสิกรรมหนึ่งอภิวัตจนบัตแคดเตนินบานอนุวัตบรรดาโกลิโยบายระบบแคดเลือกการจัดจำสัตว์การกอมตรอปรักษาหนึ่งการเวดดำไล่สำหรับวินิจกันบรรดาองค์การบกลหนึ่งครูซาได้มันจัดจำสัตว์ในขนมดำบอนมันเติร์บานอนุญาตเอาจัดจำสัตว์ធ្វើការប្រកាសកម្មភាពផលិតសัตว์ជាមួយគណៈកម្មាធិការប្រជាជនឃុំដើម្បីទទួលបានគោលនយោបាយគ្រប់គ្រងពេលមានជំងឺរាតត្បាតកើតឡើងនាយកដ្ឋានបសុសត្វនិងបណ្ដាឃុំផ្សព្វផ្សាយនិងចលនាអ្នកចិញ្ចឹមសត្វអនុវត្តបណ្ដាវិធានការជីវសាស្ត្រសុវត្ថិភាពសម្រាប់ការចិញ្ចឹមសត្វនិងបង្ការជំងឺគិតចាប់ពីឆ្នាំ2016រហូតមកដល់បច្ចុប្បន្នខេតមានគម្រោងចំនួន145គម្រោងដែលបានស្នើសុំគោលការណ៍វិនិយោគរបស់គណៈកម្មាធិការប្រជាជនខេតហើយមានគម្រោងចំនួន86ត្រូវបានអនុម័តដោយមានចំនួនសត្វនិងបសុបក្សីយ៉ាងច្រើនរចនាសម្ព័ន្ធការចិញ្ចឹមកំពុងបន្តផ្លាស់ប្តូរពីផលិតកម្មបសុសត្វខ្នាតតូចដោយគ្មានសុវត្ថិភាពជីវសាស្ត្រទៅជាកសិកម្មខ្នាតធំជាមួយនឹងការធានាជីវសុវត្ថិភាពកសិកម្មខ្នាតធំនៅឆ្នាំ2021ក្នុងភូមិសាខេតមានកសិដ្ឋានចិញ្ចឹមគោចំនួន612កន្លែងដែលមានវងសរុបជាង 192,000 ក្បាលកសិដ្ឋានចិញ្ចឹមបក្សីចំនួន112កន្លែងដែលមានវងសត្វសរុបប្រហែល 5.7 លានក្បាលបច្ចុប្បន្ននៅក្នុងភូមិសាខេតមានមូលដ្ឋានចិញ្ចឹមមាន់ចំនួន22មូលដ្ឋានចិញ្ចឹមជ្រូកមានចំនួន39មូលដ្ឋានចិញ្ចឹមគោចំនួន1ដែលមានទទួលវិញ្ញាបនបត្រវិទ្យាបទស្សនិកជនជាទីមេត្រីបង្កើនការត្រួតពិនិត្យនិងអនុវត្តផែនការអធិការកិច្ចប្រកបដោយប្រសិទ្ធភាពលើប្រធានបទបង្កើនការប្រឆាំងការរត់ពន្ធនិងក្លែងបន្លំពាណិជ្ជកម្មនិងទំនិញក្លែងក្លាយការប្រយុទ្ធប្រឆាំងនិងក្លែងបន្លំទំនិញមិនច្បាស់ប្រភពដើមនិងទំនិញរំលោភលើកម្មសិទ្ធិបញ្ញាគឺជាភារកិច្ចសំខាន់មួយដែលនាយកដ្ឋានគ្រប់គ្រងទីផ្សារខេត្តតេនិញដឹកនាំពេញមួយឆ្នាំចាប់តាំងពីដើមឆ្នាំមកតាមរយៈនោះកងកម្លាំងគ្រប់គ្រងទីផ្សារតេនិញបានផ្ដោតទៅលើក្រុមទំនិញសំខាន់សំខាន់ដែលមានតម្លៃកើនឡើងបន្តនាពេលកន្លងមកដូចជាប្រេងឥន្ធនៈប្រេងអូស្មាននិងបារីរត់ពន្ធជាដើមដើម្បីទប់ស្កាត់មិនឲ្យមានស្ថិរភាពស្តុកទុកទំនិញនៅក្នុងខែមេសាឆ្នាំ2022បណ្ដាក្រុមគ្រប់គ្រងទីផ្សារបានត្រួតពិនិត្យ87ករណីរកឃើញ25ករណីខុសច្បាប់អនុវត្តផាត់វិន័យរដ្ឋបាលចំនួន24ករណីប្រមូលនិងបង់ថវិការដ្ឋបានជាង630លានដុំកើនជាង526លានដុំបើប្រៀបនឹងខែមីនានាពេលខាងមុខនាយកដ្ឋានគ្រប់គ្រងទីផ្សារនឹងបន្តត្រួតពិនិត្យនិងតាមដានស្ថានភាពទីផ្សារទៀងទងនឹងការប្រកបប្រកងនិងតម្រូវការតម្លៃនិងទំនិញរកឃើញដោះស្រាយភ្លាមៗនៅពេលដែលកើតឡើងស្ថានភាពអស្ថិរភាពទីផ្សារចូលរួមក្នុងការសហការល្អជាមួយនឹងបណ្ដាវិស័យសមត្ថកិច្ចក្នុងការប្រយុទ្ធប្រឆាំងនឹងការរត់ពន្ធការក្លែងបន្លំពាណិជ្ជកម្មទំនិញក្លែងក្លាយការរំលោភលើកម្មសិទ្ធិបញ្ញាទំនិញដែលអនគុណភាពនឹងតំណែងរំលោភលើសុវត្ថិភាពអនាម័យស្បៀងអាហារនៅថ្ងៃទី4ខែឧសភាឆ្នាំ2022បេក្ខជនខាត់តេនិននឹងចុះឈ្មោះសម្រាប់ឯកសារបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យនៅឆ្នាំ2022នៅឆ្នាំនេះដើម្បីលើកកម្ពស់ការអនុវត្តបច្ចេកវិទ្យាព័ត៌មានបេក្ខជននឹងចុះឈ្មោះសម្រាប់នីតិវិធីប្រឡងតាមអនឡាញឬដោយផ្ទាល់បណ្ដាបេក្ខជននឹងត្រូវផ្ដល់គណនីនិងលេខសម្ងាត់ដោយសាលានៅលើប្រព័ន្ធគ្រប់គ្រងការប្រឡងរហូតដល់ថ្ងៃទី3ខែឧសភាបេក្ខជនត្រូវបានរក្សាព័ត៌មានគណនីនិងលេខសម្ងាត់ដើម្បីចូលប្រព័ន្ធគ្រប់គ្រងការប្រឡងចាប់ពីពេលចុះឈ្មោះប្រឡងរហូតដល់ឃើញលទ្ធផលប្រឡងនិងពិចារណាពីការបញ្ចប់ថ្នាក់វិទ្យាល័យ
đảm bảo sự vật thiết bảo đảm miễn nợ pe tổ tụ ban cái này nâng lên sầm ngặt pe cái chuẩn cụ tại bộ đồ lên sầm ngặt phím khăn cái này pe cái chuẩn phim mua nâng lên sầm ngặt ai tiệt tốn ông cấp hiệp cho mua đảm bảo tránh xa chia thay ai cả xã bịa sna sắm pro long sinh nhà bắt mặt chấm sắc xá tổ tự địa phùm chín năm pi bảo mật pi pi rum miễn bảo miễn sầm rập cả pro long sinh nhà bắt mặt chấm sắc xá tổ tự địa phùm đôi chía bảo miễn tỏ khốn ព័ត៌មានអំពីការចោះឈ្មោះសម្រាប់ការប្រឡងកិច្ចសន្យានិងការបញ្ជាក់នៅក្នុងនោះផ្នែកព័ត៌មានផ្ទាល់ខ្លួនបេក្ខជនត្រូវបំពេញរាល់ព័ត៌មានឲ្យបានគ្រប់គ្រាន់និងត្រឹមត្រូវតាមការកំណត់នៅក្នុងផ្នែកព័ត៌មាននៃការចោះឈ្មោះបេក្ខជនត្រូវកំណត់ឲ្យបានច្បាស់លាស់នៅគោលបំណងនៃការប្រឡងដើម្បីចោះឈ្មោះជ្រើសរើសការប្រឡងជ្រើសរើសសមស្របបេក្ខជននឹងចាប់ផ្ដើមដាក់ពាក្យចាប់ពីថ្ងៃទី4ខែឧសភាដល់ថ្ងៃទី
ដែលត្រូវបានកំណត់លេខកូដជាក់លាក់បេក្ខជនអាចចុះឈ្មោះប្រឡងដោយសេរីនិងចុះឈ្មោះប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដោយផ្ទាល់នៅអង្គភាពចុះឈ្មោះប្រឡងដែលគ្រប់គ្រងដោយមន្ទីរអប់រំនិងបណ្ដុះបណ្ដាលកំណត់ទស្សនិកជនជាទីមេត្រីឆាត់ជើងគឺជាកីឡាកាសចរពិសេសមួយទើបតែត្រូវបានខេត្តទេនិងសហការជាមួយនឹងបណ្ដាអង្គភាពពាក់ព័ន្ធចាត់តាំងបង្ហាញហោះហើរសាកល្បងលើវេហាទេនិងក្នុងឱកាសទិវាបុណ្យជាតិថ្ងៃ30មេសានិងថ្ងៃទី1ឧសភាទោះបីជាក្រាន់តែជាសកម្មភាពបង្ហាញក៏ដោយក៏ប៉ុន្តែវាអត់ចាស់ណាស់សម្រាប់អ្នកដែលត្រូវបានអញ្ជើញហោះហើរជាមួយនឹងអាកាសយានិកដែលមានប័ណ្ណពិសោធន៍ចុងក្រោយនៃកម្មវិធីនេះពេលនេះយើងខ្ញុំសូមគ្រប់អញ្ជើញបងប្អូនជ្រុំជាតិនិងប្រិមិត្តទៅសាកល្បងអារម្មណ៍នៃការអហោះហើរឆាត់យងនៅតៃនិញតាមរយៈបទយកការដោយអ្នកយកព័ត៌មានអានវឹងនិងភីញឹកមានដូចតទៅនៅតំបន់វាលភក់ផ្លូវបែកជា3នៃបឹងយោទៀងក្នុងស្រុកយើងមិនចូលខេត្តតៃនិញគឺជាកន្លែងសម្រាប់ការសម្ដែងឆាត់ហោះដោយសន្យាថាជាតម្រងកំសាន្តដល់ទៀកទៀងសម្រាប់ភ្ញៀវទេសចរនេះគឺជាព្រឹត្តិការណ៍មួយក្នុងចំណោមបណ្ដាសកម្មភាពជំរុញទេសចរខេត្តកៃនិនឆ្នាំ2022កម្មវិធីនេះត្រូវបានរៀបចំឡើងដោយមជ្ឈមណ្ឌលព័ត៌មានផ្សព្វផ្សាយទេសចរកៃនិនសហការជាមួយសម្ព័ន្ធកីឡាឆាត់ហោះទីក្រុងហូជីមិញក្រុមហ៊ុនភៀហ៊ុនផ្លាយហៃវៀតណាមនិងក្លឹបឆាត់ហោះសុនតាដែលប្រព្រឹត្តទៅនៅក្នុងរយៈពេល2ថ្ងៃគឺថ្ងៃទី30មេសានិងថ្ងៃទី1ឧសភាភ្ញៀវទេសចរអាចមកទស្សនានិងគយគន់ក្រុមអាកាសយានិកដែលមានបទពិសោធន៍ជាច្រើនមកពីក្រុមយោធាសមាគមក្រុមក្លឹបវិក្រតកាមកពីបរទេសការចូលរួមដើម្បីទទួលយកបទពិសោធន៍នៃការហោះហើរជាមួយអ្នកអាកាសយានិកគឺជាសាមញ្ញគ្រាន់តែអ្នកមិនមានជំងឺបេះដូងនឹងសម្ពាធឈាមអ្នកអាចហោះហើរជាមួយអ្នកអាកាសយានិកក្នុងឡានបែបនេះបានពីកៅអីភ្ញៀវអង្គុយនៅខាងមុខអាកាសយានិកអង្គុយខាងក្រោយចំណែកអ្នកដែលចង់ចូលរួមក្នុងការហោះហើរដោយខ្លួនឯងត្រូវតែមានដំណើរការសិក្សានិងមានសុខភាពល្អមិនមានជំងឺលើសឈាមត្រូវតែជាអ្នកហាត់ប្រាណជាប្រចាំអាកាសយានិកបាននាំភ្ញៀវមកទស្សនាការសម្ដែងដ៏អស្ចារ្យនិងស្រស់ស្អាតបណ្ដាឆាត់ចម្រុះពណ៌បានហោះហើរលើផ្ទៃមេឃខេត្តតៃនិនវាគឺជាអារម្មណ៍ដ៏អស្ចារ្យនៃការហោះហើរប្រសិនបើអ្នកបានឆ្លងកាត់បទពិសោធន៍ជាមួយអ្នកអាកាសយានិកដើម្បីអាចទស្សនាមើលឃើញបឹងយោទៀងពីខាងលើនិងកំពូលភ្នំបាដែនរឿងព្រេងនិទានពីចម្ងាយហើយអារម្មណ៍នោះបានក្លាយជាការពិតនៅពេលដែលពិធីកកគីវទីនៃស្ថានីយវិទ្យុសំឡេងនឹងទូរទស្សន៍ខេត្តតៃនិនត្រូវបានអញ្ជើញឲ្យធ្វើជាតួអង្គពិសោធន៍ជាមួយក្រុមហោះហើរភាពរំភើបនិងការភ័យខ្លាចកម្រិតខ្ពស់គឺជាក្តីកង្វល់ដំបូងប៉ុន្តែនៅពេលដែលឆាត់ហោះឡើងជាមួយនឹងអ្នកបើកបរដែលមានបទពិសោធន៍អារម្មណ៍នៃការហោះហើរគឺពិតជាអស្ចារ្យណាស់អ្នកបើកបរយន្តហោះបានបញ្ជាអ្នកជិះឆាត់ហោះយ៉ាងជំនាញបង្កើតអារម្មណ៍សុវត្ថិភាពសម្រាប់ដៃគូហើយទាំងនេះគឺជារូបភាពដែលពិធីករគេបទៀងបានថតនៅពេលដែលកំពុងហោះហើរជាមួយឆាត់ហោះពីចម្ងាយដល់ខ្ពស់ពីលើដី
អារម្មណ៍ពិសេសណាស់នៅពេលដែលគេទៀងកំពុងឡើងលើមេឃជាមួយអ្នកអាកាសយានិកដោយជិះឆាតហោះនេះជាសកម្មភាពដ៏ទាក់ទាញមួយដែលគ្រប់គ្នាគូឆ្លងកាត់បទពិសោធន៍ដើម្បីយកឈ្នះលើដំណើរផ្សងព្រេងក្នុងសកម្មភាពនេះហើយជាពិសេសការអាចមើលឃើញទៅនឹងពីខាងលើពិតជាអស្ចារ្យណាស់ ក្នុងប្រមាណឆ្នាំថ្មីៗនេះទេសចរផ្សងព្រេងនៅតេណិនកាន់តែទាក់ទាញការចាប់អារម្មណ៍ពីភ្ញៀវទេសចរជាច្រើនគឺជាតំបន់ទឹកដីមួយដែលសម្បូរទៅដោយធម្មជាតិជាមួយនឹងទេសភាពដ៏ស្រស់ស្អាតតេណិនមានសក្តានុពលជាច្រើនសម្រាប់ការអភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាពការសហការជាមួយអាជ្ញាធរមូលដ្ឋាននិងបណ្ដាអង្គភាពផ្គត់ផ្គង់សេវាកម្មជិះឆាតហោះប្រកបដោយវិជ្ជាឯកទេសនិងបើកទិសដៅថ្មី ដោយផ្ដល់ឲ្យអ្នកទស្សនានៅជំរើសថ្មីដើម្បីរីករាយនៃជីវិតទស្សនិកជនជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តនេះនាពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណដល់ទូរទស្សនិកជននិងប្រិមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងអ្នករៀបរៀងនៃកម្មវិធីនាពេលនេះសូមលំអរកាយលាដោយមេត្រីនិងសូមសន្យាជួយវិញនៅក្នុងកម្មវិធីលើក្រោយទៀត